មនុស្សកាលពីដំបូងគេកាត់តមនុស្សត្រង់ហេតុទេត្រង់តែជើងទៀតទេប៉ុន្តែមកដល់សម័យនេះគេអាចគេកាត់តមនុស្សតាមរយៈហេតុចាំបាក់គេបដងមនុស្សឲ្យអ្នករៀនកកាយរៀនចេះបានតែធ្វើខ្ញុំគេបន្តដំណាក់កាលនេះទៅសិកបែបតែគឺដល់ផងរហូតដល់ខាតបន្តទៀតចឹងតែយើងត្រូវការដល់ផងតែ3បើសិនជាមនុស្សមានតែដល់ដៃជើងឲ្យយើងធ្វើការបានប្រយោជន៍ប៉ុណ្ណាប៉ុន្តែបើសិនជាគាត់មានគ្រួបានគិតឲ្យយើងទៀតតាមវាមានគ្រួវាទៀតប៉ុណ្ណាប៉ុន្តែបើសិនជាគាត់មានបិទដូរដើម្បីទៅធ្វើសកម្មភាពទៀតទាំងតស៊ូទាំងស្មោះត្រង់ទាំងអត់ធ្មត់ទាំងអីដែលយកបិទដូរទៅជាមួយនោះទៀតតែអ្នកជឿថាអ្នកមនុស្សម្នាក់ម្នាក់មានសមត្ថភាពអស្ចារ្យប៉ុណ្ណាអញ្ចឹងសំខាន់ផ្នែកនេះអ្នកចង់រៀនឲ្យខ្លាំងមកគួយជាមួយនឹងខ្ញុំយកអសរ3នេះមកយកមកជាមួយហេតយកយើងចង់គួយខ្លួនខ្លាំងពេលស្រួលហើយបាត់ទៅជាបាត់គោះបាត់បញ្ជាទៅរៀនកាយរបស់ខ្លួនដើម្បីទទួលអរហើយអ្នកត្រូវមានការយកចិត្តទុកដាក់ការ out value ការ out of mind យកកាត់ឆ្លាក់របស់ខ្លួនយកមកជាមួយ